ធ្វើអីត្រូវចិត្តពេញចិត្តអីហ្នឹងជារឿងដែលយើងប្រកបតណ្ហាទេដែលយើងចិត្តតែចង់បានអ្វីអ្វីឲ្យដូចចិត្តនេះណាអាហ្នឹងគឺមិនរួចពីការខកចិត្តទេតែបើតើយើងមកអប់រំចិត្តព្រមទទួលការពិតក្នុងបច្ចុប្បន្ននេះអ្វីដែលប្រកបគឺមានហេតុត្រឹមត្រូវអ្វីដែលកើតមានគឺរមែងមានតាមផ្លូវភ្នែកជាចំណាត់ការចិត្តអប់រំចិត្តព្រមតាមសេចក្តីពិតនឹងវិញក្រេបយកសច្ចៈរស់នឹងវិញបានយើងស្ងប់រងាប់ចិត្តព្រមឲ្យអ្វីដែលកើតនឹងកើតឡើងព្រោះយើងនៅក្នុងកំណើតជាមនុស្សយើងមានបដិសន្ធិប្រកបដោយបញ្ញាប្រវាំងដោយបញ្ញាយើងអាចកំណត់ដឹងនៅការពិតនឹងបានណាសេចក្តីទុកបន្តិចបន្តួចទេតែព្រះអង្គសម្ដែងបើគេចាក់យើង300លំពេងក្នុងពេលលក្ខបនិតៈសូត្រដីដល់លេខ27ព្រឹក100លំពេងថ្ងៃ100លំពេងល្ងាច100លំពេងសេចក្តីទុកហ្នឹងមិននិយាយពីស្លាប់ទៅអត់ដឹងឈឺទេបោកឈឺហ្នឹងណាដោយដុំថ្មនៅនឹងបាតពហោះព្រះអង្គតូចមួយសេចក្តីទុកក្នុងនរកដោយស្ដេចភ្នំហែមពីបីដល់លេខ27ទេអាហ្នឹងដែលព្រះអង្គសម្ដែងហ្នឹងសម្ដែងដើម្បីឲ្យយើងចេះអត់ធន់កុំឲ្យរំអ៊ូអីស្អីបន្តិចបន្តួចហ្នឹងត្រូវឲ្យដឹងថាមកពីយើងមានជាតិអីចេះថាមកអំពីពេយាស្វាមីកូនប្រុសស្រីណាណីងួងងក់អីចឹងទៅកើតទុកតែខ្លួនឯងហ្នឹងហើយវាទន់ខ្សោយបញ្ញាណាពីព្រោះអាហ្នឹងវាជានិវរណៈធម៌តែវាធ្វើឲ្យយើងខ្សោយបញ្ញាណាយើងត្រូវរឹងប៉ឹងណាពិតមែនតើចឹងហើយប្តីប្រពន្ធជួយសង្គ្រោះគ្នាលួងគ្នាអីមែនប៉ុន្តែយើងត្រូវរឹងប៉ឹងព្រោះក្នុងដំណើរជីវិតហ្នឹងគ្មាននរណាមកលួងយើងទេម៉ែអើយជួយផងក្នុងនរកហ្នឹងម៉ែណាមកជួយដូច្នេះយើងត្រូវរៀនរឹងប៉ឹងចឹងណាហ្នឹងហើយកុំរំអ៊ូអីរឿងអ្វីយើងដឹងថាមកពីមានជាតិហើយជាតិនេះយើងជាមនុស្សនេះវាគ្រាន់បើហើយវាមិនមែនអបាយភូមិយើងអាចកំណត់ដឹងជាតិនឹងបានទៀតជាតិជាទុកមែនប៉ុន្តែជាមេរៀនថ្នាក់បរិញ្ញាមិនមែនគ្រាន់តែទុកទៅពងវែងងងខ្លៅអត់ប្រយោជន៍ទៅទេយើងសិក្សាក្តីទុកនឹងទៀតបើអត់មានទុកធ្វើមិនមានបរិញ្ញាបើអត់មានបរិញ្ញាធ្វើមិនមានអរិយមគ្គព្រោះបរិញ្ញាជាវិបស្សនាណាដូច្នេះយើងមិនត្រឹមតែអត់ប្រយោជន៍ជាមួយគ្នានឹងសេចក្តីទុកនឹងទេថែមទាំងបានប្រយោជន៍ដល់ក្រៃលែងទៅទៀតមិនចាំបាច់ទៅទូចទៅទេមទីអ្វីពីអ្នកអតីទេបានក៏ដោយបនយើងមានអញ្ចឹងទៅហើយក៏ដឹងគុណទៅមេត្តាបិតាគុណបនដែលឲ្យយើងបដិសន្ធិជាមនុស្សរួចពីអបាយភូមិមាននរកជាដើមអីហ្នឹងជាមង្គលដ៏ឧត្តមក្នុងការដែលដឹងគុណបនហ្នឹងណាក្នុងអដ្ឋថាមង្គលសោតគេរវោចៈនិវេតោចៈសន្តថៃចៈកតញ្ញុតានេះការលេនធម្មសវនាំងតាមមង្គលមុតតំងណាកតញ្ញុតាហ្នឹងគឺដឹងគុណបុព្វការីក៏ណាហើយនឹងបនដែលនាំឲ្យរួចពីអបាយភូមិមាននរកជាដើមហ្នឹងពាក្យត្រង់ព្រះកថាចឹងហ្មងដែរហ្នឹងហើយអរគុណបនសូមឲ្យយើងមានការយល់ខុសបន្ទុះចំពោះបនណាថាបននាំឲ្យយើងកើតមកមានក្តីទុកក្នុងជាតិកំណើតអីហ្នឹងយើងយល់ខុសទេហ្នឹងហើយព្រោះអ្វីដែលជាមូលនៃវត្តដាក់ហ្នឹងគឺអវិជ្ជាតណ្ហាយើងសិក្សាក្នុងបច្ចយាការវិភាំងណាក្នុងគម្ពីរព្រះអភិធម្មពីវិភាំងហ្នឹងហើយក្នុងប្រសូតអីផ្សេងបានរតនាមកសម្ដែងដូចក្នុងនិទានវៈអីហ្នឹងព្រះអង្គប្រកាសបដិច្ចសមុបាទធម៌ហ្នឹងអវិជ្ជាតណ្ហាជាមូលនៃវត្តដាក់ហ្នឹងឯងបើយើងអត់មានបុណ្យនៅតែកើតអញ្ចឹងហ្នឹងឯងប៉ុន្តែអបាយភូមិហ្នឹងឯងដូច្នេះបុណ្យនេះដែលយើងបានជាឧបនិស្ស័យមកយើងដែលសន្ធិជាមនុស្សហើយយើងប្រើប្រាស់អត្តភាពមនុស្សហ្នឹងមិនមែនយើងមកស្វឹងត្រេកអររីករាយក្នុងសម្បត្តិមនុស្សឬក៏សុគតិភពអីហ្នឹងទេហើយយើងបានអត្តភាពជាមនុស្សបាននៅរស់ឧបនិស្ស័យហ្នឹងឲ្យយើងមានទានសិលភាវនាហ្នឹងយើងប្រើប្រាស់អត្តភាពនឹងដូចយើងជួលមកអញ្ចឹងយើងមានបនជួលឲ្យមនុស្សខ្ញុំមកគ្រឿងយើងបានមកគ្រឿងនឹកមកអញ្ចឹងយើងយកមកប្រើប្រាស់ហ្នឹងហើយរួចទៅយើងប្រគល់ឲ្យលោកនេះវិញទេអាម៉េចដែលថាយើងជួលគេនៅវាមិនមែនរបស់យើងទេរបស់ហ្នឹងវាមានលោកនេះជាម្ចាស់ហ្នឹងហើយមានបច្ច័យតតែងក្នុងលោកហ្នឹង
យើងកំណត់ដឹងដោយយើងនិយាយថារបស់មិនទៀងហ្នឹងបានន័យថាមានការមិនទៀងជាម្ចាស់ហើយយើងនិយាយសន្មត់ថាផ្ទះយើងអីចឹងទៅថាគារបស់យើងអីចឹងទៅហ្នឹងឯងយ៉ាងណាមិញយើងនិយាយសង្ខារធัวជារបស់មិនទៀងបានន័យថាការមិនទៀងហ្នឹងជាម្ចាស់ហើយអញ្ចឹងយើងគ្រាន់តែជួលលោកនេះមកទេបានមួយគ្រឿងអីបងពួនឲ្យមច្ចរាយទៀតមួយថ្ងៃកាត់ជីវិត24ម៉ោងបងពួនថ្លៃទៀតណាពួនថាគេពួនផ្ទះពួនដីអីហើយពួនជីវិតយើងទៀតហ្នឹងហើយហើយយើងនៅមានប្រមាណសម្រាប់បងពួនហ្នឹងប៉ុន្តែយើងប្រើប្រាស់ឲ្យចំណេញដូចមានបត្រៃសរណគមអីហ្នឹងចឹងហ្នឹងហើយជាមួយមេដាបិតាក៏អញ្ចឹងកុំឲ្យថាមេដាបិតាបង្កើតកូនមកត្រូវតែចិនកូនអញ្ចឹងអាហ្នឹងត្រូវតែចិនណាដូចយើងមានកូនយើងស្រឡាញ់មេត្តាករុណាហ្នឹងហើយក៏ប៉ុន្តែកុំឲ្យយើងដាក់ភារៈថាម៉ែឪបង្កើតយើងត្រូវតែចិនយើងអត់ឃើញគុណគាត់ទេតែគាត់ត្រូវតែចិនអញ្ចឹងកូនទៅពីទៅពះដែលម៉ែឪមិនបានចិញ្ចឹមខឹងស្អប់កនុំគុំគួនហ្នឹងហើយចិញ្ចឹមហើយនឹងមិនគ្រប់គ្រាន់នឹងតណ្ហាបំណងប្រាថ្នារបស់កូននឹងចង់បាននេះចង់បាននោះបានដូចចិត្តទៅក៏ខឹងស្អប់ជាមួយម៉ែឪនឹងចឹងទៅមកអំពីអត់មានសមាធិឃើញគុណនឹងឯងយើងដឹងខ្លឹមសារក្នុងពុទ្ធសាសនាកំណើតនោះយើងសត្វលោកប្រព្រឹត្តទៅតាមកម្មណាកម្មណាវត្តតិលោកកាលកម្មណាវត្តតិទៅជាយើងបានកម្មសកតាបញ្ញាបានដឹងបដិច្ចសមុបាទធัวចឹងគឺយើងម្នាក់នេះវាមានអវិជ្ជាតណ្ហាជាមូលហ្នឹងឯងរួចបាននាំឲ្យមានកម្មវត្តដាក់ហ្នឹងហើយបញ្ញកម្មហើយដែលឲ្យបដិសន្ធិជាមនុស្សនេះយើងនេះមកជ្រក់កោនជាមួយមេដាបិតាហ្នឹងណាហ្នឹងហើយយើងមិនមែនកើតជាទេវតាមានសម្បត្តិទឹកអីមិនពិបាកមេដាបិតាចិញ្ចឹមអីកើតមកធំពេញវ័យរស់នៅរីករាយសប្បាយខ្លួនឯងចឹងទៅណាយើងជាលំពុជៈកំណើតស្រ័យផ្ទៃនៃមេដា9ខែ10ខែណាហ្នឹងហើយគុណគាត់ក៏ប៉ុណ្ណាទៅមេដាបិតាហ្នឹងហើយយើងប្រសូតមក1ឆ្នាំ2ឆ្នាំ5ឆ្នាំ10ឆ្នាំមានតាន់ធ្វើអីកើតអាហ្នឹងហើយយើងដឹងថាយើងកើតមកហ្នឹងជ្រក់កោននឹងគាត់ត្រូវពឹងគាត់ទាំងស្រុងហ្នឹងឯងជាទូគុណណាហ្នឹងហើយអាហ្នឹងតើតែយើងមានសមាធិដឹងថាដែលយើងមកកើតនឹងគាត់ហ្នឹងមិនមែនគាត់ហៅយើងមកមិនមែនគាត់អ្នកបង្កើតយើងទឹកតែកើតក្នុងជាតិហ្នឹងវិញ្ញាណឪពុកវិញ្ញាណម្ដាយហ្នឹងមកចេះបង្កើតវិញ្ញាណយើងជាកូនអត់ទេអត់មែនជាហេតុផលក្នុងសច្ចធម៌ទេកសែនៃវិញ្ញាណហ្នឹងគឺថាជាសត្វលោកដែលបញ្ញត្តិហ្នឹងឯងម្នាក់ហ្នឹងវាទៅតាមកិលេសនាំឲ្យកើតកម្មនាំឲ្យមានវិបាកហ្នឹងគឺជាវត្តដាក់អង្គម្នាក់ហ្នឹងតើយើងមានបញ្ញាដឹងកសែនិវត្តដាក់ទៅកំណត់ដឹងទុក្ខសច្ចៈដោយវត្តទុក្ខហ្នឹងទៅបានយើងអប់រំចម្រើនបញ្ញាដឹងនាមរូបព្រមតែដោយបច្ច័យទៅបានយើងឃើញបដិច្ចសមុបាទធัวដែលនាំឲ្យមានកសែនិវត្តដាក់ទៅបានមានញាណកើតឡើងដឹងថាការកាត់នៅវត្តដាក់ហ្នឹងមានដោយអរិយមគ្គហ្នឹងហើយការអស់ទៅនៃវត្តដាក់ហ្នឹងឯងគឺសម្បត្តិព្រះនិព្វានការមិនកើតឡើងនៅកិលេសវត្តដាក់កម្មវត្តដាក់វិបាកវត្តដាក់ដោយមគ្គនឹងឯងជាសម្បត្តិព្រះនិព្វានគឺជាការអស់ទៅនៃវត្តដាក់មួយអង្គម្នាក់ហ្នឹងណាមិនមែនព្រះនិព្វានហ្នឹងយ៉ាងដតីទេហ្នឹងហើយអត់មានភពភូមិឋានកន្លែងអីដូចយើងដឹងខ្លួនថាមានយើងមានផ្ទះមានដីមានភរិយាស្វាមីអីចឹងទៅមានសម្បត្តិសិទ្ធិសម្បត្តិបរិជាសម្បត្តិទេវតាអីចេះតែសន្មតតាមហ្នឹងណាហ្នឹងហើយហើយដល់ទៅសម្បត្តិព្រះនិព្វានគឺដែលយើងដឹងខ្លួនថាមានខ្លួនយើងហ្នឹងទៅបាននិព្វានមិនមែនចឹងទេ
អត់មានទេព្រោះព្រះនិព្វានអត់មានជាវត្ថុអត់មានសម្បត្តិអត់មានកន្លែងអីឲ្យយើងមានអីដឹងខ្លួនថាយើងទៅបានសម្បត្តិហ្នឹងអត់ទេតែសម្បត្តិព្រះនិព្វានហ្នឹងគឺការដែលអស់អាសេចក្តីប្រកម្មថាយើងនេះព្រោះអាសេចក្តីសម្គាល់ថាយើងជាម្ចាស់ស្អីស្អីក្នុងโลกនេះអានឹងវាជាអហង្ការៈមញ្ញការៈគឺទិដ្ឋិតណ្ហាណាតណ្ហាដែលតាំងនៅក្នុងឋានៈស្មើនឹងទិដ្ឋិនិងអហង្ការៈថាអញមញ្ញការៈតណ្ហារបស់អញហ្នឹងអាហ្នឹងឯងអាហ្នឹងតតែកាត់ទិដ្ឋិតណ្ហានឹងដោយអរិយមគ្គទៅអត់មានសេចក្តីសម្គាល់ថាយើងនៅក្នុងโลกនេះអត់មានសេចក្តីប្រកាន់ថាយើងនៅក្នុងโลกដទៃទេអញ្ចឹងបានឃើញសច្ចធម៌តែឃើញតែវត្តដាក់ទុកហើយនឹងការអស់ទៅនៃវត្តដាក់អាហ្នឹងបើពោលទៅក្នុងបរមត្តធម៌អរិយសច្ចៈយើងដាប់យល់ក្នុងអត្តទៅថាចាក់ធ្លុះពាក្យចាក់ធ្លុះហ្នឹងគឺបញ្ញាជាពន្លឺហ្នឹងវាទម្លុះអាភាពងងឹតហ្នឹងអាភាពងងឹតអវិជ្ជាដែលបិទបាំងសច្ចធម៌ហ្នឹងវាធ្លុះអាភាពងងឹតហ្នឹងទៅវាទៅពាល់ត្រូវសច្ចធម៌ហ្នឹងហ្នឹងឯងសុផុសិតាំងការពាល់ត្រូវដោយល្អព្រះនាងអលវិកាឆ្លើយតបនឹងមានចិត្តបាបហ្នឹងក្នុងបៃដកលេខ30ណាភិក្ខុសង្យុត្តហ្នឹងបើខាងដើមទៅឃើញពោលចំពោះអលវិកាហ្នឹងតាណដ្ឋិនិសរណੰលោកេការរលាស់ចោលនៅលោកគឺព្រះនិព្វានហ្នឹងអត់មានទេហើយតនាងក៏ឆ្លើយទៅអដ្ឋិនិសរណੰលោកេបញ្ញាយៈមេសុផុសិតាំងការរលាស់ចោលនៅលោកហ្នឹងមានយើងបានពាល់ត្រូវដោយបញ្ញារបស់យើងសុផុសិតាំងពាល់ត្រូវដោយល្អទាំងប្រមត្តពន្ធុបាបមៈអ្នកថ្វាំងជានេសិតាំងប្រទាំងម្នាក់មានចិត្តបាបមានផៅពួងជាអ្នកប្រមាទអ្នកឯងអត់ដឹងនៅសន្តិបត្តិនឹងទេហ្នឹងឯងជាដើមចឹងទៅហ្នឹងគ្រាន់តែលើកពីរឿងថាការដែលចាក់ធ្លុះពាក្យដែលចាក់ធ្លុះហ្នឹងគឺវាធ្លុះអានិវរណៈធម៌អវិជ្ជាជានិវរណៈរបស់វិបស្សនាតែហ្នឹងឯនិវរណៈ5កាមឆន្ទៈជាដើមដោយយេឆាហ្នឹងជានិវរណៈរបស់ឈានសមថៈអវិជ្ជាជានិវរណៈរបស់វិបស្សនានិវរណៈ6ហ្នឹងណាអញ្ចឹងគឺទម្លុះនៅនិវរណៈដូចជាភាពងងឹតអញ្ចឹងហ្នឹងហើយណែព្រះអង្គប្រកាសចំពោះអចិតត្រាមអីហ្នឹងអវិជ្ជាយៈនិវតោលោកោវេវិច្ឆាបមាទេនបកាសតិហ្នឹងភាពងឹតបិទបាំងនៅសច្ចធម៌ហ្នឹងអវិជ្ជាហ្នឹងចឹងទៅគឺថាបញ្ញាហ្នឹងទម្លុះទម្លាយទៅបានពាល់ត្រូវសច្ចធម៌ណាអញ្ចឹងយើងស្ដាប់ទៅយើងយល់ហ្នឹងហៅថាមានញាណក្នុងសន្តិបត្តិហើយបើមិនតាន់បានសម្រេចសត្តាបត្តមៈដោយឧបនិស្សយបច្ច័យពីវិបស្សនាធ្វើឲ្យបញ្ញាថ្នាក់ស្ដាប់ញាណក្នុងសន្តិបត្តិដែលក្នុងបដិសម្ពិទេមៈញាណកថាយើងមើលក្នុងកន្លែងអតិនវញ្ញាណហ្នឹងឃើញចឹងហ្នឹងព្រះធម្មចនាបតីប្រកាសសម្ដែងញាណក្នុងសន្និបត្តិហ្នឹងហើយព្រះកថាលោកពន្យល់សវណ្ណញាណតែញាណថ្នាក់ស្ដាប់ដែលបានស្ដាប់យល់អត្តនៃព្រះនិព្វានអត្តហ្នឹងគឺអត្ថបញ្ញត្តិហ្នឹងហើយមិនមែនព្រះនិព្វានជាអារម្មណ៍ទេគឺអត្ថបញ្ញត្តិហ្នឹងមโนទ្វេរវិថីចិត្តហ្នឹងគឺថាអត្ថគអនៈមโนទ្វេរវិថីស្ដាប់ទៅគឺកម្មយកអត្ថសេចក្តីព្រះនិព្វានហ្នឹងត្រឹមត្រូវប៉ុន្តែតើមានវិបស្សនាជាឧបនិស្សយបច្ច័យបើយើងអត់អប់រំបញ្ញាយើងស្ដាប់ព្រះនិព្វានយល់ខុសយល់អត់ត្រូវទេពីព្រោះតារាបណានៅសម្គាល់ថាមានខ្លួនអញ្ចឹងយល់ព្រះនិព្វានណាមិនក៏អត់ត្រូវដែរហ្នឹងហើយដោយម្ដាយខ្ញុំម្ដាគាត់បញ្ហាជីវិតអីក្រុមគ្រួសារធម្មតាណាហើយកូនច្រើនចាំផងទៅលំបាកហត់នឿយផ្លូវកាយផ្លូវចិត្តអីហ្នឹងយ៉ាងទៅខ្ញុំនៅតូចហ្នឹងហើយឬគាត់ឲ្យធូបហើយគុំព្រះទៅថាសុំប្រាថ្នាឲ្យបានដល់ព្រះនិព្វានកុំឲ្យកើតទៀតឬតែអញ្ចឹងអាហ្នឹងគឺ
គាត់យល់ថាព្រះនិព្វានហ្នឹងគឺអត់កើតទៀតហ្នឹងឯងអាហ្នឹងយល់ខុសចាពីព្រោះវានៅក្នុងអុឆេតតែឲ្យតែសម្គាល់មានខ្លួនទោះជាថាខ្លួនហ្នឹងទៅនៅក្នុងព្រះនិព្វានក៏ជាការយល់ខុសហ្នឹងវាសស្សតៈតថេហ្នឹងអញ្ចឹងទៅហ្នឹងហើយអញ្ចឹងបានយល់មិនត្រូវទេឲ្យតែសម្គាល់ថាមានខ្លួនយើងអ្នកបាននិព្វានហ្នឹងបើដូចតែយើងសម្គាល់ថាយើងមានអីអាហ្នឹងគ្រាន់តែត្រូវដោយសន្មត់ទេប៉ុន្តែទិដ្ឋិសម្គាល់ថារបស់យើងហ្នឹងក៏នៅតែទិដ្ឋិយល់ខុសហ្នឹងអញ្ចឹងតែយើងការយកបញ្ញត្តិមកជាអារម្មណ៍នៃទាននៃសិលនៃភាវនាអីចឹងទៅដូចយើងធ្វើទានអីហ្នឹងអញ្ចឹងយើងយកទ្របយើងហ្នឹងឯងមកធ្វើបន់ធ្វើទានហ្នឹងញាប់ធ្វើទៅនៅក្នុងការសន្មត់យើងមិនទៅដដើមលួចប្លន់ឆក់អីបោកប្រាស់គេយកមកធ្វើទានអីណាសន្មត់របស់យើងតែត្រូវប៉ុន្តែបានតែមួយពេលមួយគ្រាដែលយើងនៅជាម្ចាស់ដោយសន្មត់ហ្នឹងណាហ្នឹងហើយដូចនៅក្នុងអសតិសទានធម្មបតតកថាបាតសេនតិកោសលហ្នឹងព្រះពុទ្ធអង្គអនុមោទនាគាថាដោយខ្លីទៅក៏បរិជាមិនស្ងប់ប្រតិក៏បានមកទូលព្រះនាមានុភាសាកសួរក្នុងសេចក្តីហ្នឹងបានព្រះអង្គត្រាស់មានបរិស័ទវិបត្តិកាលៈមាតហ្នឹងគឺមិនជ្រះថ្លានឹងការធ្វើទានមួយថ្ងៃអស់14កោដកាបណៈហើយអត់ជ្រះថ្លានឹងប្រសង់ឆាន់ស្រាប់ស្រួលអត់ធ្វើការងារអីចឹងទៅអត់ជ្រះថ្លាណាឯថាក្នុងគំនិតគិតតោះនឹងពរាជាហ្នឹងហ្នឹងហើយអញ្ចឹងព្រះពុទ្ធអង្គទ្រង់មិនសម្ដែងពធទៅច្រើនព្រះអង្គទ្រង់ជ្រាបសម្ដែងពធទៅច្រើនទៅវាមានវិបត្តិដល់កាលៈអាមាត្យហ្នឹងទៅទៀតណាហ្នឹងហើយអញ្ចឹងព្រះអង្គទ្រង់បហប្រតិអនុគ្រោះហ្នឹងហើយហើយតែព្រះអង្គលើកទីជនមហាអាមាត្យតែអរណាស់បរិជារបស់យើងព្រះអង្គធ្វើទានបានបុណ្យច្រើនព្រះអង្គដូចជាមេត្តាបិតាយើងមុខចែកបុណ្យឲ្យយើងហើយតែអររីករាយទៅហ្នឹងហើយដល់ចឹងទៅបានបរិជាហ្នឹងចាត់ចែងភ្លាមនឹងឯងចឹងនិរទេសកាលៈអាមាត្យហ្នឹងមិនមែនជាមិត្តរបស់យើងកុំនៅក្នុងនគររបស់យើងចឹងទៅនិរទេសចេញទៅហ្នឹងហើយហើយក៏ព្រះពុទ្ធអង្គក៏ទ្រង់បានប្រកាសសម្ដែងអ្នកវេកតរិយាទេវលោកកម្មវិជ្ជន្តិពេលលាអវេណបសង្ឃសន្តទាននាងធីរោចតិនាងអនុមោទមេណោតេនេវសោហោតិសុខៃបរថៈហ្នឹងក្នុងពុទ្ធគាថាហ្នឹងណាហ្នឹងឯងថាបុគ្គលកំណាញ់ហ្នឹងមិនអាចទៅកម្មសុគតិភពបានទេហើយបុគ្គលពីរមិនអនុមោទនីក្នុងការធ្វើទានពេលលាហវេណបសង្ឃសន្តិមិនសរសើរណបសង្ឃសន្តិទាននាងមិនសរសើរការឲ្យទានទេហ្នឹងគឺព្រះអង្គប្រកាសបុគ្គលពីរហ្នឹងហើយពេលលាហវេដោយពិតថាអត់ឃើញប្រយោជន៍នៃការឲ្យទេប៉ុន្តែធីរោចតិនាងអនុមោទមេណោអ្នកប្រាជ្ញលោកអនុមោទនាទានហ្នឹងហើយដល់អនុមោទនាទានទៅរមែងបាននៅប្រយោជន៍ទាំងក្នុងលោកហ្នឹងទាំងក្នុងលោកខាងមុខហ្នឹងចឹងទៅជនហមាត្រសម្រាប់សោតាបត្តផលដាប់ឡែងហ្នឹងរួចទៅក៏ទទួលរង្វាន់ពិសេសដែលខ្ញុំណាចង់លើកមកហ្នឹងកន្លែងហ្នឹងហើយចង់ថាបរិជាពេញមហាប្រតិនឹងជនណាអាមាត្យបរិជាមិនបានសម្រេចអ្នកផលអីទេព្រះអង្គគ្រាន់តែបានដល់ត្រៃណគមណាហ្នឹងហើយមិនតន់ទាំងមានសិលផងតែគូសណោះដែរចូលកលព្រះរាមាពុភាព្រះអង្គអនុគ្រោះគ្រប់គ្រាគ្រប់ពេលវេលាប៉ុន្តែมันអាចមានសមាធិនិច្ចសិលអីទៅបានចាហ្នឹងហើយมันងាយទេណាព្រះពុទ្ធអង្គសម្ដែងក្នុងបគាថាធម្មបទដែររឿងនៅ92អង្គប្រកាសទុសីឡោហេបហុជណោគល់ដែលទ្រុសិលអត់មានសិលមានច្រើនហ្នឹងសម័យពុទ្ធកាលផងចាហ្នឹងយើងសិក្សាអញ្ចឹងទៅដើម្បីកុំឲ្យយើងចិត្តតែប្រកែប្រកាន់អីជាមួយអ្នកអត់សិលអីផ្សេងប្រព្រឹត្តអំពើមិនគួរកប់បីអីចឹងណាយើងយល់ថាអ្នកដែល
អត់មានសិលហ្នឹងមកពីលោភៈទុសៈមោហៈហ្នឹងជាអកុសលមូលដែលនាំឲ្យប្រព្រឹត្តបាណារិបាតឬក៏កាយទុច្ចរិតវិជ័យទុច្ចរិតអីចឹងដែរអវិជ្ជាជាបតៈមិឆាទិដ្ឋិអីហ្នឹងវានៅលើមូលណាលោភៈទុសៈមោហៈអកុសលមូលហ្នឹងហើយអកុសលមូលហ្នឹងអត់មាននរណាធ្វើឲ្យខ្លួនឯងទេវាជាទោសវត្តដាក់ហ្នឹងហើយយើងសិក្សាឲ្យយល់ថាជាអ្នករួមគ្រោះទាំងអស់គ្នាដូចកាលយើងរួមគ្រោះដោយកូវីដឬក៏រួមគ្រោះដោយភ្លើងខេះឬក៏ទឹកចំនួនអីចឹងណាហ្នឹងហើយរួមគ្រោះអញ្ចឹងយើងជួយគ្នាណាហ្នឹងហើយតែយើងចេះជួយគ្នាតែរឿងរួមគ្រោះអីផ្សេងដោយជំងឺរោគគេអីចឹងអាត្រង់រួមគ្រោះវត្តដាក់នេះអត់បានយល់ដល់អត់បានជ្រាបដឹងវាទៅជាតោមនោះបទុះតោះដោយប្រកាន់ថាអ្នកដតីហ្នឹងធ្វើអំពើមិនគួរកប់បីដែលតែពុទ្ធបរិស័ទយើងវឹកហាត់អប់រំចម្រើនបញ្ញាទៅបានលះអត្តានុតិដ្ឋិលះដោយតទាំងកបហានៈទៅតាំងពីវិបស្សនាទៅតាមដល់អរិយមគ្គក៏ដោយយើងដឹងថាអត់មានអ្នកណាទៅសាងសេចក្តីសៅហ្មងឲ្យខ្លួនឯងយើងក៏មានដែរហ្នឹងហើយយើងមានធ្វើឲ្យខ្លួនឯងណាលោភៈទុសៈមោហៈហ្នឹងគាត់ថាយើងមានសិលគ្រប់គ្រងទៅវាមិនបានទៅបៀតបៀនអ្នកដទៃអីចឹងទៅប៉ុន្តែមិនតាន់ដាច់ឫសគល់នៃការដែលយើងទ្រុសសិលនឹងឯណាដោយសកាយតិដ្ឋិជិឆាសិលបរប្រាមាសៈអីហ្នឹងតតែសោតាបត្តមៈហ្នឹងហើយអញ្ចឹងដល់តែយើងបានយល់ដឹងអញ្ចឹងទៅយើងស្លូតណាហ្នឹងហើយយើងមិនចិត្តតែបន្ទុះតោះស្អប់នំគុំគួនអីអ្នកតីអីទេយើងខំប្រឹងរក្សាសេចក្តីល្អហ្នឹងដោយដឹងថាសេចក្តីល្អហ្នឹងមានតម្លៃមិនងាយសមាទានមិនងាយអ្នកណាទទួលយកបានទេហ្នឹងហើយនៅពេលដែលយើងឃើញអ្នកតីប្រព្រឹត្តគួរកប់បីអីចឹងទៅយើងរឹងរិតតែមានកម្លាំងចិត្តដើម្បីរក្សាសេចក្តីល្អខ្លួនយើងទៅហ្នឹងហើយកុំស្អប់កុំមើលងាយមើលថោកអ្នកដទៃតែយើងដឹងថាសត្វលោកប្រព្រឹត្តទៅហ្នឹងដោយអំណាចលោភៈទុសៈមោហៈនៅមានកិលេសអាសវៈនៅមានសេចក្តីទុក្ខយើងអាចកាន់យកជាអារម្មណ៍នៃករុណាបានទៀតផងហ្នឹងហើយហ្នឹងតែព្រះអង្គសម្ដែងទុសីឡោហេតុរហូចណូហ្នឹងចឹងក្នុងរំសាដែលខ្ញុំណានឹករលឹកបញ្ជាក់អំពីរឿងដែលយើងចាំបាច់ត្រូវធ្វើទាននេះដូចជាជនហៈអាមាត្យដែលបរិជាកប់រាជហត្ថីយ៉ាងបាទបសេនតិបើកឱកាសឲ្យជនហមាត្យធ្វើទាន7ថ្ងៃយកទ្រព្យសម្បត្តិរបស់បរិជាហ្នឹងក្នុងបរិជាឃ្លាំងហ្នឹងធ្វើទានទៅហ្នឹងហើយធ្វើបានប្រមាណយកប៉ុនខ្លួនឯងទៅមិនមែនធ្វើយកប៉ុនថ្វាយបរិជាទេណារាជាបូជាជនហអាមាត្យហ្នឹងហើយដែលព្រះពុទ្ធអង្គទិសនាមថាជាអ្នកអនុមោទនានៅក្នុងអសតិសទានអសតិសទានហ្នឹងក្នុងសម័យកាលព្រះពុទ្ធអង្គត្រាស់ដឹងមួយអង្គមានតែម្ដងឯណាហ្នឹងហើយអ្នកដែលឧបត្ថម្ភទំនុកបំរុងជួយនៅក្នុងអសតិសទានហ្នឹងគឺមានតែស្ត្រីទេឬសម័យកាលបាទបសេនតិហ្នឹងគឺពនាងមល្លិកាចាត់ចែងយ៉ាងជំនាញទៅក្នុងការធ្វើទេអត់ហ្នឹងពាក្យថាអសតិសទានហ្នឹងគឺបានន័យថាអត់មានទានអ្នកនគរធ្វើស្មើហ្នឹងហើយព្រោះសម្បត្តិក្នុងព្រះបរមរាជវាំងហ្នឹងក្រៃលែងណាស់មានទាំងបល្ល័ង្កមានទាំងដំរីកាន់ណែកាន់ខ្លោះបាំងថ្វាយព្រះសម្មាសម្ពុទ្ធព្រះអរហន្តអីព្រះអង្គលីមេលបានបួសហើយបានសម្រាប់ព្រះរហ័តហើយក៏និមន្តទៅដែរហ្នឹងមានរឿងព្រះអង្គលីមេលថេរៈហ្នឹងផងដែរក្នុងរឿងអសតិសទានហ្នឹងហ្នឹងហើយហ្នឹងហើយព្រះជាឲ្យជនហអាមាត្យហ្នឹងធ្វើទានយកប៉ុនខ្លួនឯង7ថ្ងៃហ្នឹងហ្នឹងហើយខ្ញុំណាចង់បញ្ជាក់កន្លែងហ្នឹង7ថ្ងៃហ្នឹងតើជនហអាមាត្យគួរគិតថាធ្វើច្រើនទៅអស់ទ្រព្យសម្បត្តិយើងអីហ្នឹងហើយមានទ្រព្យសម្បត្តិយើងអីសម្បត្តិព្រះរាជាធ្វើមិនចេះអស់ទេសម្បើមណាស់ព្រោះអ្នកនគរហ្នឹងមានការទំនុកបំរុងមកថ្វាយព្រះរាជាផ្ទាល់ដោយសម្បត្តិព្រះរាជាហើយពួនដាអីសពរូបទាំងអស់ហ្នឹងអញ្ចឹង
ថាដូចអសតិសទានម្ដងទៀតអញ្ចឹងហ្នឹងហើយដល់តែគ្រប់7ថ្ងៃបិទឃ្លាំងណាហ្នឹងហើយបើសិនបើថាធ្វើច្រើនពេកខ្លាចអស់ក៏វាអត់បានជារបស់យើងដដែលចង់បញ្ជាក់ឡើងហ្នឹងណាហ្នឹងហើយយើងថងខ្លាចអស់ពីឃ្លាំងហ្នឹងហើយអីខ្លាចអស់អីវាគ្រប់7ថ្ងៃបិទឃ្លាំងយើងនៅតែយកអត់បានថាខ្ញុំសំចាយខ្លះអានេះជាចំណែកខ្ញុំអីអត់ទេបិទឃ្លាំងគឺជារបស់ពរាជាដដែល7ថ្ងៃហ្នឹងគឺអត់មានឲ្យខ្លួនឯងទេអត់មានឲ្យជនអាមាត្យខ្លួនឯងទេឲ្យធ្វើទៀនធ្វើប៉ុណ្ណាធ្វើទៅហ្នឹងហើយអាហ្នឹងហើយដែលធ្វើបានបំប៉ុណ្ណាសម្រាប់ខ្លួនឯងទៅត្រេកអរដូចធ្វើសម្បត្តិខ្លួនឯងហ្នឹងឯងអាហ្នឹងដែលយើងដឹងថាដែលសន្មត់ថាជាសម្បត្តិរបស់យើងអីហ្នឹងមានម៉ាននៅធនាគារអីហ្នឹងហ្នឹងឯងអាហ្នឹងតែពេលណាបិទឃ្លាំងបិទពេលណាបិទពេលដែលយើងស្លាប់ហ្នឹងហ្នឹងឯងអញ្ចឹងវាតើតែយើងធ្វើអាមុនដែលយើងបាត់បង់ជីវិតហ្នឹងឯងអាហ្នឹងសម្រាប់ជាបុណ្យកុសលដែលជាធម្មមិត្តជាប់តាមជីវិតរបស់យើងទៅបានអាហ្នឹងយើងជ្រាបហើយណាក្នុងខ្លឹមសារហ្នឹងខ្ញុំណាគ្រាន់តែនឹករំលឹកកុំឲ្យយើងដូចថាមានទ្រព្យសម្បត្តិទៅក្រែងលោថាធ្វើទៀនទៅវាច្រើនអីចឹងទៅវាមានស្ដាយមានអីចឹងណាហ្នឹងឯងអត់គួរស្ដាយទេពីព្រោះបើដូចយើងមានប្រាក់ទៅដាក់ធនាគារអញ្ចឹងយើងមានស្ដាយណាព្រោះយើងគិតថាជារបស់យើងអញ្ចឹងហើយថែមទាំងបានការទៀតផងការឲ្យទៀនហ្នឹងកាលណាមានសុធាសុបច្បាស់លាស់ទៅវាមានបាត់ទៅណាវាគ្រាន់តែចម្រាញ់មាសប្រាក់លុយកាក់ហ្នឹងឲ្យមកជាចេតនាក្នុងចិត្តណាព្រោះដែលឈ្មោះថាចិត្តដែលអាចថាសន្សំសន្តានដោយអំណាចជាអ្នកវិថីទៅជាចេតនាទៅដូចថាអ្នកឲ្យទៀនសុទ្ធតែអ្នកមានណាចេតនាមានហើយបានឲ្យអាហ្នឹងឲ្យយើងយល់កន្លែងហ្នឹងវាជាធัวខាងក្នុងណាដែលយើងអាចយល់ច្រើនទៅទៀតក្នុងសិលក្នុងភាវនាអីយើងយល់ត្រង់ឲ្យតួចេតនាជាពូជហ្នឹងដូចយើងឲ្យសុខគេសរុបមកយើងមានពូជសុខហ្នឹងឯងពុំចេតនាមានសុខហើយបានឲ្យទៅសុខអ្នកអតីហើយចុះបើឲ្យទុកគេអាចេតនាហ្នឹងពូជទុកដូចយើងឲ្យឈឺគេហ្នឹងមកពីចេតនាហ្នឹងវាមានឈឺហ្នឹងបានឲ្យឈឺទៅគេដូចយើងដាក់បាតលោកអញ្ចឹងគឺថាបានចង្ហាន់ទៅប្រសងហ្នឹងអញ្ចឹងហ្នឹងឯងបាយហ្នឹងចង្ហាន់ហ្នឹងចូលក្នុងបាតលោកប្រសងឆាន់ទៅមែនក៏ប៉ុន្តែតួចេតនាដែលជាពូជបាយព្រោះតែតាំងចិត្តប្រកេនគឺមានហើយចេតនាហ្នឹងដើរតួជាពូជមានហ្នឹងហ្មងចឹងបានដាក់បាយទៅក្នុងបាតលោកហ្នឹងប្រកេនចង្ហាន់ប្រសងបច្ច័យ4អីសពគ្រប់ហ្នឹងចេតនាហ្នឹងវាមានជ្រុះពីចិត្តយើងចូលទៅក្នុងប្រសងឯណានៅក្នុងចិត្តហ្នឹងវាជាធម្មជាតិសន្សំសន្តានអញ្ចឹងអត់មានបនជាបច្ច័យទេអត់មានមនុស្សម្នាក់ទេចឹងប៉ុណ្ណាព្រោះមនុស្សបដិសន្ធិដោយកុសលវិបាកជាផលរបស់បនប៉ុណ្ណាកម្មជារូបហើយនឹងកុសលវិបាកបដិសន្ធិរួចទៅបានឧបធម្មកបច្ច័យមកមាននៅក្នុងប្រវត្តិកាលហ្នឹងឯងហើយយើងរស់សពថ្ងៃហ្នឹងជីវិតន្ទ្រីកម្មជារូបហ្នឹងហើយភ្នែកជាច្រមុះអណ្ដាតប្រសាទកាយហរិយវត្ថុជាដើមហ្នឹងគឺកម្មជារូបមិនមែនមានតាំងពីបដិសន្ធិមកទេវាមានហើយវាកន្លងទៅរលត់ទៅអាយុរូបធម៌នាមធម៌ហ្នឹងប៉ុន្តែបំដែលចិត្តសំមកហ្នឹងនៅក្នុងចិត្តហ្នឹងបដិសន្ធិវិញ្ញាណប្រមូលមកបានទាំងអស់ដោយអំណាចនៃអនន្តរោបនិស្សយបច្ច័យបញ្ជូនតាមគណៈចិត្តហ្នឹងមកអាហ្នឹងចិត្តនិយាមទាំងចំណែកដែលឲ្យបដិសន្ធិកម្មហ្នឹងហៅថាកម្មនិយាមបើនិយាមមាន5ពីជានិយាមទំនៀមពូជអតនិយាមរដូវក្តៅតិចហ្នឹងហើយចិត្តនិយាមទំនៀមចិត្តកម្មនិយាមទំនៀមកម្មច្បាប់កំណត់របស់កម្មនៅសល់ប្រមាណទៀតចូលក្នុងធម្មនិយាមនិយាម5ហ្នឹងសម្ដែងក្នុងព្រះកថាមហាបទានសោតបេដកលេខ16ទាំង
ហ្នឹងហើយហ្នឹងហើយចិត្តនិយមហ្នឹងគឺធម្មជាតិចិត្តសន្សំសន្តានដោយអំណាចជាវនៈវិថីមកហើយបញ្ជូនមកដោយបកតោបនិស្សយបច្ច័យចុតិហ្នឹងក៏ជាបកតោបនិស្សយបច្ច័យអនន្តរបច្ច័យបន្តមកដល់បដិសន្ធិហ្នឹងឯងចឹងដោយអំណាចនៃបច្ច័យហ្នឹងច្រើនណាទូបដិសន្ធិហ្នឹងចឹងដោយកម្មបច្ច័យនាំឲ្យមានកម្មជារូបវិបាកបរិសន្ធិដោយអនន្តរោបនិយបច្ច័យក្នុងការបញ្ជូនសំមកបកតោបនិស្សយបច្ច័យផងដែរនិស្សកៈជាមួយគ្នានឹងកម្មបច្ច័យហ្នឹងចឹងបដិសន្ធិកើតមានហ្នឹងគឺថាបច្ច័យច្រើនចឹងកន្លែងហ្នឹងវាអាកំបាំងដែលយើងអត់បានដឹងបច្ច័យសពគ្រប់មនុស្សដែលច្រើនវិឆាទិដ្ឋិដោយដឹងថាមានទ្រព្យសម្បត្តិអីដោយសារយើងឆ្លាតយើងខំប្រឹងរកអាហ្នឹងវាដឹងតែបច្ច័យមួយដែលឧទ្ធានអ្នកផាឡូបជីវីបើមនុស្សយើងចាំជីវិតដោយការប្រឹងប្រែងជាយាមទៅបានផលអាឧទ្ធានៈផលៈផលនៃឧទ្ធានអ្នកជាយាមណាហើយបូកនឹងឧបជីវីទៅជាឧទ្ធានៈផាឡូបជីវីអាហ្នឹងក្នុងគម្ពីរបកលបញ្ញត្តិពួក4ហ្នឹងហើយអដ្ឋថាយល់ទៅទៀតទៅដូចទេវតាពោះខ្ពស់ទៅដល់បរនិមិត្តសវតីអីចឹងទៅអានឹងបញ្ញផាឡូបជីវីចឹងទៅមិនទាំងនិមិត្តខ្លួនឯងទៀតឲ្យគេនិមិត្តឲ្យទៅទៀតមនុស្សយើងហ្នឹងគឺថាកសិកម្មពាណិជ្ជកម្មប្រឹងប្រែងរស់ទៅបានវាជាប្រយោគសម្បត្តិបើកឱកាសដល់បុណ្យឲ្យផលប៉ុន្តែអានឹងគ្រាន់តែបច្ច័យមួយទេអានឹងបកតោបនិស្សយបច្ច័យក្នុងបច្ចុប្បន្នហ្នឹងហ្នឹងឯងតែវានៅកម្មបច្ច័យទៀតដែលមនុស្សដូចច្រើនមើលអត់ឃើញក៏វាត្រូវបិទបាំងទៅដោយអាការមិនដឹងហ្នឹងណាហ្នឹងហើយណាមួយរំលងជាតិមកទៀតដល់អញ្ចឹងយ៉ាប់មែនទេគ្រាន់តែគុណមេដាបិតាបពិនភ្នំធំមើលមិនទាំងឃើញហ្មងបច្ចុប្បន្នហ្នឹងចូលរំរំដល់ទៅបុណ្យទៅទៀតវាមិនងាយណាតែពុទ្ធបរិស័ទយើងមានសទ្ធាជាឧបនិស្ស័យមកអប់រំការស្ដាប់រឿយទៅបានមានកម្មសិកតាបញ្ញាបានយើងដឹងដំណើរជីវិតហ្នឹងវាប្រព្រឹត្តទៅដោយកិលេសវត្តៈនាំឲ្យមានកម្មនាំឲ្យមានវិបាកហ្នឹងយើងដឹងច្បាស់ពីដំណើរជីវិតដែលប្រព្រឹត្តទៅជាវត្តទុក្ខហើយចម្រើនវិបស្សនាទៅវាអត់ឃើញមានអត្តាសត្វបុគ្គលជាងគេទេជាកសែនៃវត្តដាក់ហើយការអស់ទៅនៃវត្តដាក់ហ្នឹងមានដោយអំណាចអរិយមគ្គហ្នឹងឯងចឹងអនាគតទុក្ខដែលមិនបានអប់រំនៅមគ្គហ្នឹងមិនកើតឡើងព្រោះបានអប់រំនៅមគ្គដោយសោតាបត្តមគ្គជាដើមហ្នឹងហ្នឹងឯងចឹងការមិនកើតឡើងនៅកិលេសវត្តៈមិនកើតនៅកម្មវត្តៈវិបាកវត្តៈហ្នឹងនឹងឯងជាសម្បត្តិព្រះនិព្វានជាសម្បត្តិព្រះសោតាបានទាំងដែលនៅរស់ហ្នឹងបាទសេចក្តីប្រកាន់ដោយសកាយតិថិជេឆាសិលបតប្រាមាសៈនោះនាំឲ្យមានសេចក្តីទុក្ខវាយខ្វល់យ៉ាងណាសេចក្តីទុក្ខហ្នឹងអត់មាននៅក្នុងព្រះសោតាបានជារៀងរហូតព្រោះសោតាបត្តមគ្គហ្នឹងបានលះនៅកិលេសវត្តៈសេចក្តីប្រកាន់ហ្នឹងអញ្ចឹងការមិនកើតឡើងនៅសេចក្តីទុក្ខព្រោះការប្រកាន់ហ្នឹងណាអាទុក្ខព្រោះការប្រកាន់ហ្នឹងមិនកើតឡើងហ្នឹងណាហ្នឹងឯងជាសម្បត្តិព្រះនិព្វានរបស់ព្រះសោតាបានទាំងនៅរស់ហ្នឹងការមិនកើតឡើងនៅវត្តទុក្ខហ្នឹងគឺជាបរមសុខណាបរមសុខព្រះនិព្វានគឺការមិនកើតឡើងនៅវត្តទុក្ខហ្នឹងហើយអញ្ចឹងឲ្យពុទ្ធបរិស័ទយើងដូចថាជ្រះថ្លានៅក្នុងដំណើរជីវិតដែលយើងកើតមកដោយបុណ្យជាបច្ច័យបុណ្យឧបត្ថម្ភទំនុកម្រងនឹងឯងយើងស្ម័គ្រស្មោះទៅគឺថាយើងមិនទៀមទាអ្វីក្នុងโลกហ្នឹងច្រើនទៅទេមុំត្រឹមតែបានរស់ហើយយើងឃើញខ្លឹមសារនៃជីវិតហ្នឹងគឺការអប់រំចិត្តពេញបុណ្យឲ្យបានច្រើនតែដូចថាផ្ញើវាសនាជាមួយនឹងបុណ្យកុសលនឹងចឹងទៅតែហ្មងបុណ្យជាបច្ច័យឲ្យបដិសន្ធិឲ្យមេដាបិតាទំនុកបំរុងចំបីបាច់មើលថែរក្សាទាំងបុណ្យកុសលឧបត្ថម្ភឲ្យបាននៅរស់ហ្នឹងឯងបើអត់មានបុណ្យក៏យើងមិនទាំងបានរស់បច្ចុប្បន្ននឹងផងអញ្ចឹងទៅយើងក៏មិនចេះតែទៀមទាអ្វីក៏ក្រឹកក៏ក្រែងដោយអ្នករតីប៉ុន្តែបែរទៅជាមានសេចក្តីសន្តោសជាមួយនឹងរបស់ដែលខ្លួនឯងមានមិនបានសន្តោសជាមួយនឹងរបស់ដែលខ្លួនឯងមានថាមកអំពីខ្លឹមសារនៃជីវិតហ្នឹងវាមិនមែននៅលើសម្បត្តិទាំងអស់ហ្នឹងទេលក្ខណៈនៃជីវិតគឺការអប់រំចិត្តនេះមានបត្រៃណគុំទៅមានសន្តោសទៅឃើញខ្លឹមសារដែលនៅក្នុងកំណើតជាមនុស្សនេះគួរដល់ការប្រខាត់អប់រំចិត្តនឹងឯងចឹងសម្បត្តិទាំងអស់ក្នុងโลกហ្នឹងវាអត់មានសម្បត្តិអីមកចេះធ្វើឲ្យយើងគ្រប់នោះទេតើតែយើងមានធัวសន្តោស
រួចទៅអប់រំចម្រើនបញ្ញាទៅទៀតទៅបានដឹងថាសម្បត្តិទាំងអស់ក្នុងលោកនឹងមិនចាំបាច់សម្រាប់យើងនឹងច្រើនបែបច្រើនយ៉ាងណាដែលចាំបាច់ដោយព្រះពុទ្ធអង្គទ្រង់អនុញ្ញាតដល់ភិក្ខុសង្ឃឆាន់ទៅបរិភោគប្រើប្រាស់បច្ច័យ4ទៅប្រព្រឹត្តព្រមចរិយធម៌ទៅអានឹងចាំបាច់បណ្ដោះអាសន្នទេណាបច្ច័យ4ហ្នឹងណាគ្រាន់តែដូចថ្នាំបំបត្តិការឈឺចាប់ទេមិនមែនឲ្យជាទេដល់ទៅបំបត្តិការឈឺចាប់ការស្រេកការឃ្លានអីអត់មានកប់សាលាអីក៏នៅកណ្ដាលវាលអីហ្នឹងអញ្ចឹងគឺត្រូវមានបច្ច័យ4ហ្នឹងអញ្ចឹងត្រូវប្រព្រឹត្តព្រមចរិយធម៌នេះរត់ថ្នាំដើម្បីឲ្យជាហ្នឹងឯងបច្ច័យ4ហ្នឹងគ្រាន់តែថ្នាំបំបត្តិការឈឺចាប់ទេអត់បានឲ្យជាទេតែមនុស្សដូចច្រើនវាញៀនណាតែញៀនជាមួយថ្នាំបំបត្តិការឈឺចាប់ហ្នឹងតែអញ្ចឹងទៅវាអត់ចង់រត់ថ្នាំឲ្យជាទេអតិថិប្រកាន់អញតណ្ហារបស់អញនោះវានៅតែអោបសោបសម្បត្តិក្នុងលោកហ្នឹងហើយអតិថិតណ្ហាហ្នឹងជាការញៀនណាដល់ទៅញៀនទៅសម្គាល់ឃើញអ្វីហ្នឹងគួរជាទីពេញចិត្តគួរជាទីត្រេកអរដោយការញៀនអញ្ចឹងណាវាសម្គាល់ថាអត់វាមិនបានណាដូចអ្នកដែលធ្លាប់ញៀនបារីអញ្ចឹងហ្នឹងគុណចាស់អីក៏មានហ្នឹងឯងឆាន់បារីអីហ្នឹងដល់ទៅញៀនអញ្ចឹងអត់បានឆាន់នឹកឃើញបារីហ្នឹងវាឆ្ងាញ់ក្លិនឆ្ងាញ់អីអញ្ចឹងទៅហ្នឹងហើយឬស្រាអីអញ្ចឹងណាហ្នឹងហើយរសជាតិអីហ្នឹងអញ្ចឹងទៅវាសម្គាល់ថាអត់មិនបានអញ្ចឹងណាប៉ុន្តែអាហ្នឹងណាឲ្យយើងយកមកជាឧទាហរណ៍ក៏បានប្រៀបធៀបក៏បានឲ្យបានដឹងថាមកអំពីវាមានអាការញៀនទេបានវាសម្គាល់ឃើញថាបារីមលូស្លាអីចឹងទៅសូរ៉ាអីគ្រឿងញៀនអីនោះវាចាំបាច់ណាប៉ុន្តែដល់ទៅយើងអត់ញៀនណាយើងគិតមើលថាម៉េចតែយើងអត់ញៀនណាគាត់ថាវាចាំបាច់ដែរឬទេហ្នឹងហើយដោយបរិយអីចឹងយើងគិតតែចាំបាច់ទេបើយើងអត់ញៀនបងគាត់ធំក្លិនឈឺក្បាលចឹងណាស្រាអីចឹងណាថ្លៃទៀតហើយអាចនឹងបង្កររោគជំងឺរោគអីចឹងទៅទៀតហ្នឹងឯងអាហ្នឹងដែលយើងអត់ញៀនណាឃើញទេអាហ្នឹងឯងដើម្បីឲ្យយើងបានជ្រាបថាព្រះអរិយបុគ្គលដែលលោកលះកាត់ទៅថេតណ្ហាទៅអាសម្បត្តិក្នុងលោកហ្នឹងណាលោកមើលទៅឃើញថាអត់ចាំបាច់ទេហើយអ្វីដែលជាអារម្មណ៍របស់ទិដ្ឋិនិងតណ្ហាវាទៅជាទោសរបស់ទាំងអស់ហ្នឹងវាទៅជាគ្រឿងញៀនគ្រឿងសវឹងណាព្រោះទិដ្ឋិតណ្ហានោះវាជាការញៀនហ្នឹងឯងហើយយើងសិក្សាកន្លែងហ្នឹងដើម្បីឲ្យយើងបានមកជ្រាបថាវាអត់មានការបានសម្បត្តិអីក្នុងលោកហ្នឹងក្នុងភព3ហ្នឹងឲ្យដូចជាការដែលបានបញ្ញាមកលះកាត់អាការញៀនទិដ្ឋិតណ្ហានេះបើដូចយើងឈឺអញ្ចឹងថ្នាំបំបត្តិការឈឺចាប់ហើយណាការដែលយើងអត់ឈឺយើងយកមួយណាសំខាន់ជាងហ្នឹងហើយវាអត់ឈឺហើយបើនិយាយពីដូចថាសេចក្តីសុខវិញឧទាហរណ៍ថាយើងកើតឃ្លួងឬកើតរមាស់អីចឹងបើព្រះអង្គប្រៀបទៅឃ្លួងណាក្នុងមេកនិយៈសូត្រ3ដល់24ណាហើយបើឃ្លួងនោះដល់តែថ្នាក់ឆ្អើភ្លើងទៀតឡើងផ្លោចស្បែកចាហើយក៏សម្គាល់ថាស្រួលរមាស់អីធម្មតាយើងក៏ឯងចង់កញ្ចក់ទៅណាយើងគ្រាន់តែគិតមើលថាអាមួយសុកនឹងចង់កញ្ចក់អាមួយសុកនឹងអត់រមាស់ពីរហ្នឹងយកមួយណាហ្នឹងឯងវាមិនដែលទៅស្រួលឯងចំកញ្ចក់ព្រះអង្គសម្ដែងក្នុងមេកនិយៈសូត្រហ្នឹងគឺថាកូនចៅរੂពេទ្យរੂអីមកព្យាបាលរោគឃ្លួងអត់ទេណាគាត់ដើររੂតែអស់យកមកបង្កាត់ឆ្អើវាស្រួលគាត់ហ្នឹងហើយវាស្រួលចឹងមែនប៉ុន្តែវាអត់ជារោគឃ្លួងហ្នឹងវាស៊ីដាច់ដៃដាច់ជើងទៅដល់នៅសេចក្តីស្លាប់ណាស៊ីដាច់ដៃដាច់ជើងស្លាប់ហ្នឹងជាឈ្មោះនៃវដ្តសង្សារហ្នឹងហើយជាឈ្មោះនៃអបាយភូមិហ្នឹងដូច្នេះយើងអត់កើតរោគឃ្លួងអញ្ចឹងមើលយើងមានចង់កើតឃ្លួងរមាស់បានតែដេកឆ្អើភ្លើងអីអាហ្នឹងដោយសារវាមានមេរមាស់ឯងយ៉ាងណាមិញក្នុងជីវិតរបស់យើងវាមានទិដ្ឋិតណ្ហាជាមេរមាស់ហ្នឹងឯងបានជាធ្វើឲ្យយើងសម្គាល់អ្វីក្នុងโลกដែលជាគ្រឿងញៀនហ្នឹងវាទៅជាសំខាន់ណាយើងនៅញៀនមែនតែគ្រាន់តែឲ្យយើងបានដឹងថារបស់ទាំងអស់ហ្នឹងវាអត់ចាំបាច់ទេហ្នឹងឯងអ្វីដែលអត់ចាំបាច់នឹងមានច្រើនណាស់
យើងមើលតែរវាងក៏វាយើងជាមួយនឹងប្រសង់អត់ចាំបាច់ច្រើនណាគ្រាន់តែថាអាស្រ័យបច្ច័យ4ដោយសន្តោសដោយការប្រាថ្នាតិចហើយក៏ប្រព្រឹត្តព្រមចរិយាធម៌ណាក៏វានៅមានស្អីច្រើនណាស់ជាពាក់វគ្គវិនអីទៅនឹងឯងតែអញ្ចឹងបានយើងអាចថ្វាយទានទំនុកម្រងបច្ច័យ4ដល់ប្រសង់បានយើងខំប្រឹងស្អីដែលយើងអាចធ្វើបានហ្នឹងអញ្ចឹងណាអប់រំចម្រើនទាននូបនិស្ស័យសីលោបនិស្ស័យភាវនូបនិស្ស័យហ្នឹងហើយបានជាឧបនិស្ស័យទៅអាចសម្រេចសោតាបត្តមៈសោតាបត្តផលអីហ្នឹងទៅបានដោយសេចក្តីជ្រះថ្លាដែលជ្រះថ្លាក្នុងបរតនត្រ័យនឹងឯងក្នុងការដែលយើងបូជាសំបីផ្កាកម្រងគ្រឿងកោបអីហ្នឹងបាទសពបាតិកាយើងហ្នឹងចូលក្នុងធម្មានុធម្មបរិបត្តិទៅអដ្ឋកថាមហាប្រនិព្វានសូត្រត្រង់ដែលព្រះអង្គប្រកាសអំពីធម្មានុធម្មបរិបត្តិដែលទេវតាអីបូជាដោយការម្ដងគ្រឿងកោបហ្នឹងព្រះអង្គប្រសរសើរធម្មានុធម្មបរិបត្តិសម្រាប់ភិក្ខុទាំងឡាយយកប្រតិទុកដាក់ក្នុងសិលសមាធិបញ្ញាដើម្បីបន្តអាយុពុទ្ធសាសនាឲ្យគ្រប់5000ព្រះវស្សាណាហើយព្រះអង្គក៏អធិដ្ឋានព្រះបរមធាតុឲ្យស្ថិតនៅគ្រប់5000ព្រះវស្សាព្រោះពុទ្ធសាសនានៅដើម្បីបានជាប្រយោជន៍ដល់ពុទ្ធបរិស័ទយើងនេះដែលប្រសង់បានថែរក្សាបត្រៃបីដកនឹងមកព្រះអរហន្តអត់មានធ្វើការងារអីដើម្បីខ្លួនលោកទេណាប៉ុន្តែខំប្រឹងប្រែងសង្កេតនាទី1ទី2ទី3អីទាំងអស់ហ្នឹងគឺដើម្បីប្រយោជន៍ពុទ្ធបរិស័ទយើងនេះឯងចឹងហើយយើងជាមនុស្សអស្ចារ្យប៉ុណ្ណាដែលថ្នាក់ព្រះអរហន្តណាធ្វើការងារដើម្បីយើងណាមើលយើងគិតមើលឲ្យរំភើបមើលចឹងយើងជាមនុស្សមានបុណ្យអស្ចារ្យណាព្រះអរហន្តអត់មានធ្វើការងារដើម្បីខ្លួនលោកទេព្រោះកតាំងករណីយ៉ាងកិច្ចដែលត្រូវធ្វើលោកបានធ្វើរួចអស់ហើយតើប៉ុន្តែគឺលោកធ្វើការងារដើម្បីបានបត្រៃបីដកនេះឲ្យយើងបានបត្រៃសរណគមនេះនឹងឯងហើយយើងជាមនុស្សថ្នាក់ណាអស្ចារ្យប៉ុណ្ណាទៅដែលព្រះអរហន្តមកធ្វើការងារដើម្បីយើងពេលនៅតែយើងដឹងខ្លួនប្រឹងប្រែងខ្លួនឯងនឹងឯងកុំឲ្យខនឹងយើងមិនដឹងខ្លួនជួយខ្លួនឯងមានអ្នកណាជួយបានទេព្រះអរហន្តជួយអស់ប៉ុណ្ណឹងហើយដើម្បីបានបត្រៃបីដកមកហ្នឹងហើយយើងមានបត្រៃណគមហើយក៏ប្រណិប័តដើម្បីបានជានៅជំងឺរោគឃ្លួងហ្នឹងណាហ្នឹងហើយទិដ្ឋិតណ្ហាហ្នឹងដែលជាមេរោគហ្នឹងវាត្រូវព្យាបាលដោយសិលសមាធិបញ្ញាលោកយៈលោកកតរោធម្មោហ្នឹងចាំបាច់ដែលយើងត្រូវអប់រំចម្រើនកុសលធម៌ហ្នឹងដោយអង្គឯងទៅអាចជួយឲ្យយើងរួចពីអបាយភូមិរួចពីវដ្តសង្សារហ្នឹងទៅបានអាហ្នឹងនៅក្នុងអត្តទីបាហ្នឹងឯងតែវាត្រូវតែជាការជាយាមសំឲ្យសទ្ធាហ្នឹងជ្រះថ្លាបានទៅជាសត្តាបត្តយ៉ាងគៈដែលសទ្ធិន្ទ្រីហ្នឹងជាបតតថានៃសត្តាបត្តយ៉ាងគៈដោយអាស្រ័យការសាគប់ជាមួយនឹងសត្វអរោះហ្នឹងសត្វបរិសោបសង្ឃសេវៈទៅហើយសត្វធម្មសវណៈនឹងឯងដែលជាអាហារនៃសទ្ធាហ្នឹងណាដល់តែមានសទ្ធាហ្នឹងសទ្ធិន្ទ្រីហ្នឹងដែលជាបតតថានៃសត្តាបត្តយ៉ាងគៈជាបុព្វភេជាបុព្វភេដែលនាំឲ្យបានសម្រេចសោតាបត្តមៈដែលហៅថាសោតាបត្តយ៉ាងគៈហ្នឹងណាអង្គនៃសោតាបត្តមៈហ្នឹងគឺសោតាបត្តមៈមិនមែនសោតាបត្តផលមិនមែនព្រះសោតាបានទេសោតាបត្តយ៉ាងគៈ4ទៀតដែលមិនញាប់ញួរក្នុងពុទ្ធមិនញាប់ញួរក្នុងពធមិនញាប់ញួរក្នុងប្រសង់ហើយមានខ្សែមិនដាច់មិនធ្លុះមិនប្រព្រោះមិនប្រពេលហ្នឹងណាហ្នឹងដែលជាសោតាបត្តយ៉ាងគៈជាអង្គរបស់ព្រះសោតាបាននឹងឯនេះសោតាបត្តយ៉ាងគៈដែលជាអង្គនៃសោតាបត្តមៈហ្នឹងឯងដែលមានអង្គ4ដែលហៅថាវុទ្ធិធัวក៏បានហ្នឹងហើយក្នុងអត្ថកថាអលវកៈសូត្រដែលសម្ដែងត្រង់សទ្ធាយតរតិអោខាំងហ្នឹងឆ្លងលងបានដោយសទ្ធាប្រកបដោយសោតាបត្តមៈហ្នឹងព្រះតាលោកបញ្យល់អំពីសទ្ធិន្ទ្រីហ្នឹងជាបតតថានៃសោតាបត្តយ៉ាងគៈហ្នឹងឯងចឹងហើយសោតាបត្តយ៉ាងគៈហ្នឹងក្នុងបដិសម្ពិទេមៈសម្ដែងជាបុព្វភេនៃសោតាបត្តមៈអង្គ4ហ្នឹងមានអង្គ2ខាងក្រៅសពរិសោប្រសង្ឃសេវៈហើយបានសធម្មសវណៈរួចទៅបានអង្គខាងក្នុង2ទៀតយោនិសោមនតិការៈធម្មានុធម្មបរិបត្តិសន្សំអប់រំរឿយមកគ្រប់គ្រាន់បានសម្រេចសោតាបត្តមៈហ្នឹងបានហៅថាបុព្វភេជាចំណែកខាងដើមដែលជាបាតនៃសោតាបត្តមៈហ្នឹងជាបតតឋាននឹងសេចក្តីជ្រះថ្លាហ្នឹងណាឲ្យយើងបានយល់អំពីធម្មានុធម្មបរិបត្តិណាបើជួនកាលយើងគិតទៅពីរឿងថាការប្រព្រឹត្តបរិបត្តិដោយសិលសមាធិបញ្ញាទៅអានឹងដោយចំពោះបព្វជិតណាធ
ធម្មមានធម្មបរិបត្តិនឹងព្រះកថាបញ្យលបង្និតจัดចាំបល័យអដ្ឋថាដែលសម្ដែងទីអបាសកបាតិកាមានត្រៃណគមមានសិលបំរើមេត្តាបិតានឹងចូលក្នុងធម្មមានធម្មបរិបត្តិទៅមានបល័យអដ្ឋថាប្រាប់យ៉ាងហ្មងបំរើមេត្តាបិតាហើយបូជាមេលាបូជាគន្ធៈបូជាណាចូលក្នុងធម្មមានធម្មបរិបត្តិហ្នឹងឯងហើយយើងអាចឆ្ងល់នេះគឺបូជាផ្កាអីមិនទៅជាធម្មមានធម្មបរិបត្តិហ្នឹងឯងអមិសបូជាតើអីចឹងណាហ្នឹងឯងអមិសបូជាបរិបត្តិបូជាហ្នឹងយើងសិក្សាហើយបរិបត្តិយើងគិតដល់ការអប់រំសិលសមាធិបញ្ញាអីហ្នឹងចឹងទៅប៉ុន្តែដល់យើងសិក្សានៅក្នុងបកតោបនិស្សយបច្ច័យហ្នឹងបានយើងមកជ្រាបយល់អំពីបាសកបាសិកាយើងដែលទំនុកម្រងបច្ច័យ4ដល់បព្វជិតដែលប្រព្រឹត្តធម៌ណាហ្នឹងឯងហ្នឹងក៏បញ្ជាក់នៅក្នុងធម្មមានធម្មបរិបត្តិដែរក្នុងការទំនុកម្រងដល់សមណៈត្រៀមដល់បព្វជិតអ្នកប្រព្រឹត្តធម៌ហ្នឹងដោយការទំនុកម្រងទានហ្នឹងហ្នឹងឯងធម្មមានធម្មបរិបត្តិហ្នឹងបកតោបនិស្សយបច្ច័យទាំងព្រោះដែលយើងទំនុកម្រងដល់ភិក្ខុសង្ឃដូចមេត្តកៈមេត្តានៅមេត្តកៈក្រៀមអីហ្នឹងមើលទៅបានទទួលប្រកម្មដ្ឋានកាយកតាសតិមកសម្រាប់អនាគាមិផលហើយមានចេតោបរិយញ្ញាណលោកយៈភញ្ញាទៅពិចារណាប្រសងគ្រប់អង្គហ្នឹងដែលលោកប្រទានប្រកម្មដ្ឋានមកឲ្យមេត្តកៈមេត្តាហ្នឹងនៅជាបឋិជនមកអំពីខ្វះនៅអាហារជាទីសបាយហ្នឹងហើយដល់អញ្ចឹងទៅក៏ទំនុកម្រងអាហារជាទីសបាយហ្នឹងទៅលោកបានសមាធិល្អអាហ្នឹងឃើញទេអាហារជាទីសបាយហ្នឹងវាជាបកតោបនិយបច្ច័យហើយមានសមាធិទៅបានជាបាតនៃបស្សនាសម្រាប់ព្រះអរហន្តជាព្រះអរហន្តអត់ទៅហ្នឹងគ្រាន់តែលើកឲ្យឃើញថាការទំនុកម្រងព្រះភិក្ខុសង្ឃហើយពុទ្ធបរិស័ទយើងបានធ្វើទានហើយនេះវាមានអនុសតិដោយធម្មមានអនុសតិដែលយើងបានសិក្សានៅពធអញ្ចឹងទៅយើងក៏បានជ្រួតជ្រាបអំពីអ្វីដែលជាទោសត្រូវវាចាទៅអ្វីដែលជាគុណត្រូវអប់រំចម្រើនអញ្ចឹងទៅគុណតម្លៃនៃជីវិតរបស់យើងហ្នឹងក៏មានទេវធម៌ណាសទ្ធាសិលបតៈចាគៈបញ្ញាអញ្ចឹងទៅយើងក៏រលឹកទៅជាពិសេសដូចថាជាសិលក៏សីលានុសតិទៅទានក៏ជាចាគៈនុសតិទៅនៅសល់ប្រមាណទៀតក៏ទេវតានុសតិទៅទានដែលមានផលច្រើនមានអានិសង្សច្រើនណាក្នុងបេដកលេខ47ដែលព្រះធម្មសេនាបតីទូលសួរព្រះនាមានភៈនៅមាត់ស្រះគគរានៅដែនអង្គៈហ្នឹងទានដែលមានផលច្រើនហើយមានអានិសង្សច្រើនហ្នឹងព្រះពុទ្ធអង្គសម្ដែងពីទានហ្នឹងជាគ្រឿងប្រដាប់ចិត្តជាអលង្ការបត់ចិត្តទំនុកម្រងដល់សមថៈនិងវិបស្សនាដោយចាកេនុសតិមានសមាធិទៅអប់រំចម្រើនមេត្តាទៅសមាធិផ្សេងអាចសម្រេចដល់បឋមឈានទុតិយឈានបានទាំងដូចមេត្តាអីចឹងទៅណាហើយជាឧបនិស្ស័យនៃលោកតរៈធัวទៀតមានសោតាបត្តមៈសោតាបត្តផលជាដើមព្រះអរិយបុគ្គលទាំងអស់ចូលទៅកាន់ព្រហ្មលោកអត់ត្រឡប់មកកើតក្នុងកាមភពវិញទេសូម្បីតែព្រះសោតាបានឈាននឹងអត់សាបសូន្យទេនឹងបានឈានជន់លើទៅហើយសម្រាប់ព្រះអរហន្តក្នុងព្រហ្មលោកជន់លើបរិនិព្វានទៅនឹងនៅក្នុងអដ្ឋកថាទិដ្ឋិកថាបរិសម្ពិទាមៈបិដកលេខ70គ្រប់ព្រះអរិយបុគ្គលទាំងអស់ក្នុងព្រហ្មលោកអត់ជាយត់មកកើតក្នុងកាមភពវិញទេហ្នឹងហើយហ្នឹងដូចសម្ដែងនៅក្នុងកុបធម្មោអីហ្នឹងដែលបកលបញ្ញាតសម្មយាវិមុតតអសម្មយាវិមុតតកុបធម្មោអកុបធម្មោបរហានធម្មោអបរហានធម្មោដែលថាកំរើកដោយសេចក្តីប្រមាទធัวសាបសូន្យហ្នឹងគឺរូបឈាន4អរូបឈាន4ណារបស់បឋិជនព្រះសោតាបានប្រសកតេគេមីនៅក្នុងកាមភពនេះហើយបើសមាបត្តិ8ហ្នឹងរបស់ព្រះអនាគាមីនិងព្រះអរហន្តអត់កំរើកគេអត់សាបសូន្យទេហ្នឹងហើយយើងមើលព្រះកថាណាហ្នឹងហើយចឹងគឺនៅក្នុងដើមសារដែលពុទ្ធបរិស័ទយើងបានធ្វើទានយើងមិនមែនត្រឹមតែទានហើយទេរួចទៅយើងនឹករលឹកឃើញទៅសប្បាយចិត្តណាដែលយើងបានកើតមកជាមនុស្សបើយើងមិនធ្វើសេចក្តីល្អក្នុងជាតិនឹងឥឡូវហ្នឹងដែលយើងបានតន់ពធัวទេប្រឹងប្រែងប្រើប្រាស់ពេលវេលាឲ្យមានតម្លៃទទួលយកពធัวត្រៃបីដកមកសិក្សាហើយរួបរวมគ្នាពុទ្ធបរិស័ទថែរក្សាបត្រៃបីដកទុកជាមរតករបស់ព្រះនាមានភៈដល់កូនដល់ចៅរហូតគ្រប់
ល់ព្រះរសាបើយើងមិនប្រឹងប្រែងធ្វើក្នុងជាតិនឹងទេតែយើងគិតថាទៅធ្វើសេចក្តីល្អនៅពេលណាបើពេលហ្នឹងដែលយើងអាចធ្វើសេចក្តីល្អត្រង់តែថាបានកើតមកជាមនុស្សបាននៅរស់ហើយមានបត្រៃរណគុំហើយយើងបានតន់ពុទ្ធសាសនាអញ្ចឹងនឹងឯងតែពេលវេលាដែលយើងនៅរស់យើងត្រូវស្លាប់ច្រើនរឿងណាស់ប៉ុន្តែបនចិត្តរំលឹកម្រងឲ្យយើងកន្លងរួចផុតមកអញ្ចឹងទៅយើងតបស្នងសងគុណបនតបស្នងសងគុណមេដាបិតាយើងមានតែបំពេញបនកុសលនឹងឯងទោះជាអ្នករតីនឹងមិនបានទទួលដឹងអីទៅយ៉ាងណាវាអាចថានិន្ទាខ្នំខ្នាញ់ខ្មេះតេះឌីលអីយ៉ាងម៉េចអាហ្នឹងវាជាសន្តានចិត្តរបស់អ្នករតីទេប្រស័ព្ទលោកយើងសិតតែជាអ្នករងគ្រោះវាតែអញ្ចឹងឯងហ្នឹងឯងតែយើងកុំចិត្តតែទៅចាប់យកអ្នករតីអីមកឲ្យកើតទុកមូម៉ៅក្តៅកាហាយណាយើងត្រូវដឹងថាមកពីយើងមានជាតិទេតែមានជាតិកំណើតមកទៅបានវាមានត្រូវវិបាកកម្មកើតឡើងហើយវាមិនមែនតែកុសលវិបាកទេវាត្រូវមានអកុសលវិបាកផងហ្នឹងហើយដែលយើងនៅក្នុងកំណើតជាមនុស្សនេះណាហ្នឹងហើយសំបីតែព្រះរាមាប្រភេណាដល់ព្រះអង្គមានអកុសលវិបាកចាំបាច់និយាយអីឲ្យពុទ្ធបរិស័ទយើងចាប់ឲ្យបានណាហ្នឹងហើយពួកយើងតែងតែញាប់ញួរត្រង់តែថាអ្នករតីធ្វើអីមិនគួរកប់បីអាកប្បកិរិយាអីយ៉ាងណានៅក្នុងផ្ទះក្តីបងប្អូនកូនចៅទៅតាមផ្លូវក្តីអ្នកជិះម៉ូតូបើករថយន្តអីមិនអ្នកដើរឆ្លងដល់អីមិនយើងចូលចិត្តតែចាប់ទោសកំហុសអ្នករតីហ្នឹងដើម្បីសម្គាល់តែខ្លួនឯងនេះវាត្រូវខ្លួនឯងនេះវាគ្រាន់បើអញ្ចឹងណាដល់អញ្ចឹងទៅវានាំឲ្យតែយើងដូចថាគ្រប់គ្រងបញ្ញខណ្ឌណាព្រោះបញ្ញខណ្ឌដល់ទៅបដិសន្ធិមកហ្នឹងវាមានជាតិហ្នឹងប្រកម្មជាបច្ច័យហ្នឹងហើយវាមានជាតិហ្នឹងមកហើយបើយើងមិនកំណត់ដឹងជាតិហ្នឹងជាទុកនាំមកនៅទុកអខៈតោអខៈមូលតោហ្នឹងអញ្ចឹងទេវារួចខ្លួនណាវារួចខ្លួនហ្នឹងត្រង់យ៉ាងម៉េចត្រង់ដែលយើងមិនកំណត់ឲ្យឃើញថាជាទោសដល់អញ្ចឹងទៅបញ្ញខណ្ឌដែលរួចខ្លួនហ្នឹងបានន័យថាយើងអត់នឿយណាយយើងនៅតែចិត្តដិតស្និទ្ធណាមួយបញ្ញខណ្ឌហ្នឹងណាដល់អញ្ចឹងទៅវាអត់អាចរួចផុតពីជាតិភពកំណើតទេបើតលតែយើងបង្វែរគ្រប់រឿងទាំងអស់ដែលយើងតែងតែចាប់ទោសកំហុសអ្នករតីហ្នឹងមកដាក់នៅលើជាតិវិញបើយើងអត់មានជាតិកំណើតទេក៏អត់មានរឿងអីទាំងអស់ព្រះអង្គសម្ដែងចំពោះព្រះអង្គលីមេដែលគេគប់ព្រៃគប់ផ្អែកអីទៅមកត្រូវប្រសិទ្ធស័កលោកបែកហូឈាមណាជាព្រះអរហន្តហើយណាតែក៏ព្រះមានភាពព្រះអង្គសម្ដែងថាមនេត្រៀមអ្នកចូលអត់ធន់ទៅបាបកម្មដែលអ្នកបានធ្វើណាបើត្រូវឲ្យមានភពជាតិកំណើតឆេះក្នុងនរកពាន់ម៉ឺនសែនឆ្នាំនរកប៉ុន្តែអ្នកទទួលអកុសលវិបាកទៅក្នុងជាតិនឹងព្រះអង្គទ្រង់ប្រកាសសម្ដែងឲ្យអត់ធន់ហើយបញ្ជាក់ពីរឿងជាតិនេះកាលណាបើនៅមានជាតិតទៅទៀតគឺថាបាបកម្មដែលធ្វើមករាប់ជាតិមកនោះវាមានឱកាសឲ្យផលយើងឯណាដែលអត់មានអកុសលវិបាកនោះទៅគ្រាន់បើជាងព្រះសម្មាសម្ពុទ្ធទៀតព្រះអគ្គសាវកក៏មានអកុសលវិបាកព្រះមហាមុគលានអីណានៃយើងដឹងរឿងអីយើងស្អីចង់តែមានកុសលវិបាកចង់ឲ្យតែគេធ្វើអីត្រូវចិត្តពេញចិត្តអីហ្នឹងជារឿងដែលយើងផ្កប់តណ្ហាទេដែលយើងចិត្តតែចង់បានអ្វីឲ្យដូចចិត្តនេះណាអាហ្នឹងគឺមិនរួចពីការខកចិត្តទេតែតើយើងមកអប់រំចិត្តព្រមទទួលការពិតក្នុងបច្ចុប្បន្ននេះអ្វីដែលប្រកបគឺមានហេតុត្រឹមត្រូវអ្វីដែលកើតមានគឺរមែងមានតាមផ្លូវភ្នែកជាចំណាត់ដាប់ការចិត្តអប់រំចិត្តព្រមតាមសេចក្តីពិតនឹងវិញក្រេបយកសច្ចៈរស់នឹងវិញបានយើងស្ងប់រងាប់ចិត្តព្រមឲ្យអ្វីដែលកើតហ្នឹងកើតឡើងព្រោះយើងនៅក្នុងកំណើតជាមនុស្សយើងមានបដិសន្ធិប្រកបដោយបញ្ញាពវង្គបញ្ញាយើងអាចកំណត់ដឹងនៅការពិតនឹងបានណាសេចក្តីទុកបន្តិចបន្តួចទេតែព្រះអង្គសម្ដែងបើគេចាក់យើង300លំពេងក្នុងពេលលក្ខបណ្ឌិតសូត្រ3ដល់លេខ27ព្រឹក100លំពេងថ្ងៃ100លំពេងល្ងាច100លំពេងសេចក្តីទុកហ្នឹងមិននិយាយពីស្លាប់ទៅអត់ដឹងឈឺទេបោកឈឺហ្នឹងដោយដុំថ្មនៅនឹងបាតព្រះព្រះអង្គតូចមួយសេចក្តីទុកក្នុងនរកដោយស្ដេចភ្នំហែមពេនបីដល់លេខ27អាហ្នឹងដែលព្រះអង្គសម្ដែងហ្នឹងសម្ដែងដើម្បីឲ្យយើងចេះអត់ធន់កុំឲ្យរំអ៊ូអីតែអីបន្តិចបន្តួចហ្នឹងត្រូវឲ្យដឹងថាមកពីយើងមានជាតិអីចេះថាមកអំពីពេយាស្វាមីកូនប្រុសស្រីណាណីងួងងក់អីចឹងទៅកើតទុកតែខ្លួនឯងហ្នឹងហើយវាទួនខ្សោយបញ្ញាណាពីព្រោះអាហ្នឹងវាជានិវរណៈធัวតែវាធ្វើឲ្យយើងខ្សោយបញ្ញាណា
យើងត្រូវរឹងប៉ឹងណាពិតមែនតើចឹងហើយប្តីប្រពន្ធជួយសង្គ្រោះគ្នាលួងគ្នាអីមែនប៉ុន្តែយើងត្រូវរឹងប៉ឹងព្រោះក្នុងដំណើរជីវិតហ្នឹងគ្មាននរណាមកលួងយើងទេម៉ែអើយជួយផងក្នុងនរកហ្នឹងម៉ែណាមកជួយដូច្នេះយើងត្រូវរៀនរឹងប៉ឹងចឹងណាហ្នឹងហើយកុំរំអួយរឿងអ្វីយើងដឹងថាមកពីមានជាតិហើយជាតិនេះយើងជាមនុស្សនេះវាគ្រាន់បើហើយវាមិនមែនអបាយភូមិយើងអាចកំណត់ដឹងជាតិនឹងបានទៀតជាតិជាទុកមែនប៉ុន្តែជាមេរៀនថ្នាក់បរិញ្ញាមិនមែនគ្រាន់តែទុកទៅពងវែងងងខ្លៅអត់ប្រយោជន៍ទៅទេយើងសិក្សាក្តីទុកនឹងទៀតបើអត់មានទុកធ្វើមិនមានបរិញ្ញាបើអត់មានបរិញ្ញាធ្វើមិនមានអរិយមគ្គព្រោះបរិញ្ញាជាវិបស្សនាណាដូច្នេះយើងមិនត្រឹមតែអត់ប្រយោជន៍ជាមួយគ្នានឹងសេចក្តីទុកនឹងទេថែមទាំងបានប្រយោជន៍ដល់ក្រៃលែងទៅទៀតដែលយើងតាក់ទងនឹងបដិសន្ធិជាមនុស្សនេះដែលយើងមានបុណ្យបានឲ្យបដិសន្ធិមកនេះហើយពវាំងកបញ្ញាទៅទៀតគឺថាបានកំណត់ដឹងនៅជាតិទៅទុកនឹងបានហើយដល់អញ្ចឹងទៅយើងមិនចេះតែចាប់ទោសមកនៅអតីអីណាគឺថាយើងស្រួលមកទៅតាមផ្លូវអីក៏អញ្ចឹងរឿងអីដែលយើងទើសចិត្តយើងឆាប់នឹកឃើញណាព្រោះអាទើសចិត្តវាជាទោសៈកើតមែនដោយសារថាបដិឃានុស័យយើងមិនទាន់បានលះបង់ដោយអនាគាមិមៈវាឆាប់កើតអញ្ចឹងហើយប៉ុន្តែឆាប់នឹកថាមិនមែនចេះទៅចាប់ទោសកំហុសអ្នករតីអីបើយើងអត់មានជាតិកើតមកទេនរណាមកធ្វើអីឲ្យយើងតោះចិត្តហ្នឹងអាហ្នឹងឯងយើងឆាប់ដាស់តឿនខ្លួនយើងអញ្ចឹងដល់អញ្ចឹងទៅយើងវាបន្ធូរឲ្យអត់មានចេះទៅចាប់ទោសពីអីជាមួយនឹងអ្នករតីអីទាំងអស់ហ្នឹងទេស្ងប់រងាប់ចិត្តទៅបានចឹងហ្នឹងឯងរៀនអញ្ចឹងណារៀនអញ្ចឹងចឹងឲ្យពុទ្ធបរិស័ទយើងប្រឹងប្រែងយើងកុំចិត្តឲ្យចង់ឲ្យអ្នករតីបង្អោនស្អីមកឲ្យយើងដោយកិត្តិយសគេឈ្មោះស្អីគេចិត្តតែឲ្យបានហើយមកពេលមកគ្រាហ្នឹងយើងយកទៅណាប៉ុន្តែសេចក្តីស្ងប់ចិត្តនេះយើងត្រូវផ្ដល់ប្រគល់ឲ្យខ្លួនឯងជាចាំបាច់ដោយអំណាចនៃបញ្ញាទាំងមគ្គញ្ញាណដែលមានការយល់ដឹងទៅក្នុងសច្ចធម៌នឹងបានសេចក្តីសុខស្ងប់ដោយការកាត់នៅកិលេសជាគ្រឿងកង្វល់នៅក្នុងចិត្តសន្តានទាំងប្រទៅដោយអំណាចវិវេកធម៌ណាពុទ្ធបរិស័ទយើងនៅជាមួយនឹងខ្លួនឯងមែនប៉ុន្តែកុំឲ្យវានៅដោយអំណាចអត្តានុត្តថេហ្នឹងឯងកុំឲ្យនៅដោយអំណាចនៃការរួមជាមួយនឹងបញ្ញខណ្ឌណាជួនកាលយើងចេះគិតថាកុំចិត្តតែខ្វល់មួយអ្នកអតីពេកកុំចិត្តតែធ្វើល្អជាមួយអ្នកអតីពេកមើលគេផងអីចឹងទៅគិតពីខ្លួនឯងអីហ្នឹងគឺមនុស្សដែលច្រើនណាហ្នឹងឯងអាចកាត់អ្នកអតីចេញពីជីវិតអីហ្នឹងចឹងទៅដោយគិតនឹងខ្លួនឯងហ្នឹងឲ្យស្មានរួចខ្លួនណាតាមពិតអាការដែលនៅជាមួយខ្លួនឯងដោយសកាយតិដ្ឋិហ្នឹងអានឹងនៅជាមួយខេតកោតើហ្នឹងឯងបញ្ញខណ្ឌហ្នឹងជាអ្នកសម្លាប់ជាពេជ្ជខេតព្រះសិរីបុត្រសម្ដែងក្នុងយមកៈសូត្រណាឲ្យព្រះយមកៈសម្រាប់ព្រះអរហន្តហ្នឹងសេចក្តីស្និទ្ធស្នាលជាមួយខេតកោមកធ្វើជាអ្នកបម្រើដើម្បីបានឱកាសសម្រាប់លោកសិទ្ធិស្រឡាញ់ពេញចិត្តបើថាមិនដែលឃើញគាត់នឹងដេកផងព្រោះគាត់នឹងដេកក្រោយលោកសិទ្ធិភ្ញាក់មុនលោកសិទ្ធិតែរហូតពេញចិត្តនិតស្នាលនៅតែពីរនាក់ក៏អត់បានប្រយ័ត្នខ្លួនត្រូវឃាតករសម្លាប់អាសេចក្តីស្និទ្ធស្នាលហ្នឹងគឺសកាយតិដ្ឋិហ្នឹងព្រះសិរីបុត្រសម្ដែងក្នុងខណ្ឌវេរវៈបៃដកលេខ33យមកៈសូត្រហ្នឹងចឹងហ្នឹងឯងតែដល់ទៅត្រឡប់មកសម្ដែងថាដល់លោកសិទ្ធិហ្នឹងដឹងថានឹងឃាតករបន្លំខ្លួនចូលមកអញ្ចឹងទៅគាត់មានអ្នកការពារគាត់កុសលធម៌ណាដែលតួរក្សាចិត្តហ្នឹងសំខាន់ណាស់គឺសតិសម្បជញ្ញៈហ្នឹងឯងចឹងហើយគាត់ឲ្យនៅធ្វើការអញ្ចឹងធ្វើឆ្ងាយទៅក៏អត់បានទៅស្និទ្ធស្នាលអីជាមួយទេណែបញ្ញខណ្ឌហ្នឹងអញ្ចឹងណាហ្នឹងឯងដែលយើងបានមកដោយបុណ្យហ្នឹងយើងត្រូវដឹងថាអានឹងដូចចំណាត់ខ្មាំងអញ្ចឹងតើយើងមានសមថវិបស្សនាបានយើងចាប់ថាអានឹងខ្មាំងប៉ុន្តែយើងឲ្យធ្វើការឲ្យធ្វើព្រមយានដើម្បីយើងឆ្លងទៅកាន់ត្រើយនេះយើងចាប់ចំណាត់ខ្មាំងបានប្រើខ្មាំងហ្នឹងបញ្ញខណ្ឌជាខ្មាំងណាតែយើងប្រើដើម្បីសាងព្រមយានហ្នឹងឯងអាហ្នឹងអត់មែនជាប់ជំពាក់ក្នុងភពក្នុងវត្តដាក់ទេឲ្យតែយើងដឹងថាជាខ្មាំងយើងគ្រាន់តែប្រើទេរួចទៅយើងបានព្រមយានឆ្លងទៅកាន់ត្រើយនេះឆ្លងហ្នឹងគឺសមុច្ឆេតបហានៈអរិយមគ្គ
สมุเฉตปะหันนะเตการมันการล้างเนื้อกิเลสวัฏฏะกรรมวัฏฏะวิบากวัฏฏะนั่งไอ้เจตรายเนคือประเด็นเป็นเนาะเหม็นตรายเนเจกันไล่ไอ้เจภพภูมิทานไอ้เต้การมันการล้างเนื้อวัฏฏะถึงใบนั่งดาวอย่างนั้นในอะไรอย่างเมะสมุเฉตปะหันนะนั่งไงเดี๋ยวยังฉลองแต่เราประเด็นเป็นมากันนะในอะไรอย่างเมะนั่งดับอุปมาก็เอาถ้าขบวนนั่งไปโดยจะถ้านำแต่ตรายเนเจภพภูมิทานเจกันไล่ไอ้ยังเติมมาไปเจอุปมาสาวตาปัตตเมะนั่งสมุเฉตปะหันนะนั่งไงเอาชบ้าอะไรนั่งจังเต้สมุเฉตปะหันนะสกายะเทเจชาศิลปะปรามาสะนั่งมันเกิดตรองมันเกิดอนุปาเตนิโรธนั่นคือเปรนิเป็นนะเจสมบัติระบบเปรสาวตาบันเตียงในรัวนั่งบันในสิกได้ซอกตรองได้ท่าตุกได้การมาปีกาประกันหรืออัดเมียนนะโดยยังมันประกันสมาเลยในชัวหาไงอัดเทียนโจมมันลบไอ้จังเตะควารัวใบรัวตะกรัวสำเลียมเปียไอ้กาเปียก็มอยมอนเตียดาวจวนไหนจวนอันยังกุบอันไว้ไอ้นานในไอ้จังเตะดาวแต่ยังสกอลสมาลังจะบ้ายังเมียนแต่ควาไอ้จะมือสมาเหรอเมียนแต่ลุมบ้าไอ้บันติเป็นตัวไอ้อัดกึศอัดควาไอ้จะมือสมาลังต่างอ้อนั่งนะกาได้ยังกัดแต่แทะตามหายังดักเนียมมารูปโดยสมาอย่างรูปอาศัยเนียมอาศัยรูปอัดเมียนคล้วนไอ้จังนะประเดี๋ยวสาวตาบันลูกโจพอสมาบัดบานนะนั่งไงโดยยังโจมันลุกจังนะได้ยังเป็นอะไรสมานั่งจังนะอัดประกันอัดการตกจะมือนั่งสมานั่งยังเกิดเมื่ออาการได้รูปวัวจะมือนั่งสมารูปวัวปปันนาแต่โดยเขมรหนังง่วงหรือก็มันนุ่ยก็จะรัดนะประกันสมาจะคล้วนไอ้ให้ได้ยังเชียนเนี่ยเวออดรูปวัวจะมือนั่งสมาเลยตุ่มเน่ปปันนาแต่ตุ่มเน่โดยอะไรยังไม่ตุ่มเน่กินแรกตุ่มเน่อภิสังขารคือกรรมตุ่มเน่วัดบ้านั่งไอ้คือเจ็บเปรนิเป็นนะเตียนตรังได้เจ็บารมมาซอกมันเมียนจะได้ตกการลายนั่งไอ้เจ็บสมบัติระบบเปรสาวตาบันเปรสักเตเกมีเปรนาเกมีเปรารานนั่งสมัยพุทธบาศาบันตะตัวในเปรทัวได้เปรเมียนเพบอังตรงกับการสำได้มาได้เจ็บเปรศาสดาจำนูพระอังแต่ในกระดกโบยเจ็บปฏิบัติตามสัมกุศลอนุโมทนี